ដើរអត់ហត់សោះឆ្នាំនេះដើរអត់ហត់បាទគោរពជំរាបសួរឪពុកម៉ែបងប្អូនជាថ្មីម្ដងទៀតព្រឹកនេះសប្បាយចិត្តព្រោះយប់មិញហ្នឹងបានភ្លៀងមកមេយើងខានភ្លៀងយូរដែរហើយឪពុកម៉ែបងប្អូនបាទគ្រាន់តែបានភ្លៀងភ្លៀងគឺរៀបចំគ្រឿងចាក់មកបាញ់ពៅតឡូងមីជាមួយនឹងពោតយើងភ្លៀងហ្មងនេះយើងពងចាក់ជីម្ប៉នទៅដោះគោរបស់យើងហើយខ្ញុំដឹងថាបើសិនជាយើងមិនប្រញាប់បាញ់ម្ប៉នមួយសារនឹងទៀតទេគឺត្រាក់ទ័ររបស់យើងចូលតឡូងលេងចុះហើយពីព្រោះតឡូងរបស់យើងវាចាប់ដើមខ្ពស់ខ្ពស់សឹងនឹងត្រាក់ទ័រចូលលេងកើតហើយអញ្ចឹងអាចបាញ់បានតែមួយសារនេះតែទឹកក្រោយនឹងខ្ពស់ខ្ពស់លើសយើងចូលលេងកើតហើយអញ្ចឹងណាឆ្នាំនេះយើងប្រើអាជីម្ប៉នទៅដោះគោយើងឃើញមានប្រសិទ្ធភាពខ្ពស់មែនទែនមកទាំងដំណាំហូបផ្លែទាំងដំណាំយូមើមបាទហើយនឹងដំណាំហូបស្លឹកគឺវាត្រូវទាំងអស់ហ្មងអញ្ចឹងហើយបានជាចង់លើកទឹកចិត្តដល់ពុកម៉ែបងប្អូនឲ្យងាកមកប្រើប្រាស់អាជីម្ប៉នធម្មជាតិរបស់យើងនឹងវិញហើយយើងតនេនៅផ្ទះយើងអាចធ្វើខ្លួនឯងបានប្រើទេអានឹងអញ្ចឹងណាហើយប្រសិទ្ធភាពរបស់វាខ្ញុំឃើញផ្ទាល់ថាវាល្អហើយមានពុកម៉ែបងប្អូនខ្លះ comment ថាគាត់ប្រើប្រាស់អាជីគីមីក៏ល្អអញ្ចឹងដែរនឹងមានតែល្អជាងនឹងផងអញ្ចឹងណាអញ្ចឹងខ្ញុំទទួលស្គាល់ថាវាល្អប៉ុន្តែនៅក្នុងអាការល្អរបស់វាវាមានគុណវិបត្តិច្រើនមែនទែនហ្មងវាផ្ដល់ផលប៉ះពាល់ច្រើនឧទាហរណ៍ថានៅពេលយើងប្រើទី1អ្នកដែលប្រើផ្ទាល់ហ្នឹងវាផ្ដល់ផលប៉ះពាល់មកអ្នកដែលបាញ់អ្នកដែលនៅក្បែរហ្នឹងហើយទី2នៅពេលដែលវាធ្លាក់ទៅដល់ដីវាធ្វើដីរបស់យើងហ្នឹងឆាប់សឹករិចរិលអញ្ចឹងវាមានបញ្ហាច្រើនមែនទែនហើយបញ្ហាដំណាំរបស់យើងវាคลายទៅជាជំងឺនេះคลายទៅជាជំងឺនោះគឺវាបង្កឡើងដោយអាហេតុផលតិចនៃសារធាតុគីមីទាំងអស់ហ្នឹងឯងតែបើយើងងាកមកចាប់អារម្មណ៍ប្រើប្រាស់ជីធម្មជាតិហើយយើងអាចធ្វើខ្លួនឯងបាននៅផ្ទះហើយតម្លៃរបស់វាគឺវាខ្ញុំគិតថាវាសមរម្យមែនទែនហ្មងហើយបើពុកម៉ែបងប្អូនចាប់អារម្មណ៍អាចឆាតមកសួរនាំរបៀបដែលត្រូវធ្វើcomment ខ្ញុំឃើញមាន comment ច្រើនហើយគាត់អត់ព្រមឆាតមកសួរនាំគ្រាន់តែ comment អញ្ចឹងខ្ញុំពិបាកឆ្លើយតបពីព្រោះវាទៅសេវាត្រូវការចំណាយពេលវេលាច្រើនតែបើសិនជាពុកម៉ែបងប្អូនឆាតមកសួរអានឹងខ្ញុំផ្ដាល់ voice យើងគ្រាន់តែ voice ទៅយើងធ្វើការបដាយើងអាចកាន់ទូរស័ព្ទ voice បដាបានតែបើទៅសេគឺទាំងដៃទាំងភ្នែករបស់យើងគឺត្រូវនៅលើអេក្រង់ទូរស័ព្ទអញ្ចឹងយើងអត់សូវមានពេលបានទៅធ្វើការអញ្ចឹងណានឹងហើយបើសិនជាចាប់អារម្មណ៍ចង់ចេះដឹងពីរបៀបធ្វើតាមពិតរបៀបធ្វើរបៀបអីយើងមានបង្ហាញនៅវីដេអូមុនហើយអស់ហើយតែបើសិនជានៅអត់ទាន់ច្បាស់ចង់សួរនាំបន្ថែមអាចឆាតមកនៅក្នុងភេកស្ថាននៅរមនឹងអញ្ចឹងណាបាទម្ដងហើយម្ដងទៀតខ្ញុំចង់លើកទឹកចិត្តដល់ប្រជាកសិករខ្មែរយើងឲ្យងាកមកចាប់អារម្មណ៍ប្រើប្រាស់អាជីធម្មជាតិវាល្អហើយវាល្អតកូនចៅយើងច្រើនជំនាន់ទៅទៀតយើងប្រើប្រាស់អាជីគីមីយើងដាក់ទៅវាល្អមែនតែដីរបស់យើងកាន់តែរិចរិលយូរយូរទៅយើងនៅសល់តែដីដល់ពេលឲ្យទៅកូនចៅធ្វើមិនកើតអញ្ចឹងវាអត់សូវមានប្រយោជន៍អញ្ចឹងណាមិនស្រួលស្រួលកូនចៅធ្វើមិនកើតជាពាក់គេជាពាក់ចុះជាពាក់ឡើងលក់ដីនឹងអស់ទៅទៀតតែបើសិនជាយើងធ្វើមកវាបានផលអញ្ចឹងយើងណាត្រាចិត្តលក់យើងមិនព្យាយាមធ្វើវាទៀតអញ្ចឹងណាអញ្ចឹងយើងប្រើប្រាស់អាជីធម្មជាតិដីនឹងវានៅតែអាចបកកបកានផលមកជាបោបោមករហូតតែបើសិនជាយើងប្រើប្រាស់ជីគីមីអានឹងវាអាចរិចរិលតិចម្ដងទ្រាំដល់យើងអាចល្អនៅក្នុងជំនាន់យើងតែដល់ពេលជំនាន់កូនចៅយើង10 20ឆ្នាំទៅក្រោយទៀតវាអូទៅក្រោយទៅមុខទៀតវាអាចនឹងកាន់តែបាត់បង់ទិន្នផលអញ្ចឹងណាអរគុណពុកម៉ែបងប្អូនមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ